But so today, I'm going to clear what the lob job clear says that my mother did high. You might not come back, make call, but. ហើយនៅក្នុងវីដេអូថ្ងៃខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការ verify ក៏ដូចជាការបញ្ចូលនៅ pin code ចូលទៅក្នុង Google AdSense របស់យើងមកអ្នកទាំងអស់គ្នាអញ្ចឹងចង់ដឹងថាវីដេអូនេះនឹងការបញ្ចូល pin code នឹងទៅជាយ៉ាងណានៅក្នុងគ្នាកុំភ្លេចចុច subscribe នៅ channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានចំណេះដឹងថ្មីៗជាច្រើនទៀតហើយកុំភ្លេចចុច like ផងអ្នកទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចូលទៅ Google AdSense បោះយើងមកអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងនេះក៏ថា Your payment are currently on hold because you have not verified your address. ចឹងមានន័យថាយើងអត់ទាន់បានធ្វើការ verify ជាមួយនឹង pin code ចូលទៅក្នុង Google AdSense របស់យើងទេបើសិនជាយើងចង់បើកលុយពី AdSense ហ្នឹងហើយបាទអញ្ចឹងដើម្បីធ្វើការ verify បានអ្នកទាំងអស់គ្នាត្រូវតែ Verify your address. Just verify your pin code. Verify your address by entering the pin we send you. ហើយមួយទៀតអ្នកទាំងអស់គ្នាត្រូវតែមានអ៊ីនធឺណិតដែលល្បឿនលឿនមានន័យថាការ verify pin code នេះគឺយើងប្រើកន្លែងនេះបាទអ្នកទាំងអស់គ្នាគឺលេខ pin code របស់យើងគេដាក់ថា your pin នេះអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលនៅខាងលើនេះបាទកន្លែងខាងលើនេះគឺតាក់ទងជាមួយនឹងអាសយដ្ឋានរបស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាចូលទៅបំពេញ address ដើម្បីធ្វើការស្នើសុំ pin code ក៏ដូចជាធ្វើការស្នើសុំបើកមូលនិធិអ្នកទាំងអស
ពីមុនមកគឺយើងធ្វើការដកលុយជាមួយនឹង Western Union ប៉ុន្តែនៅដើមឆ្នាំ2021នេះគឺយើងលែងធ្វើការបើកលុយជាមួយនឹង Western Union ហើយមានន័យថាក្រុមហ៊ុន Google AdSense បានផ្ដាច់ដៃគូសហការជាមួយនឹង Western Union ហើយប៉ុន្តែយើងត្រូវទៅធ្វើការភ្ជាប់ក៏ដូចជាបើកលុយជាមួយនឹងធនាគារជំនួសវិញអញ្ចឹងតម្រូវអ្នកទាំងអស់គ្នាត្រូវមានកងធនាគារដើម្បីធ្វើការភ្ជាប់ជាមួយនឹង Google AdSense របស់យើងបាទអញ្ចឹងរបៀបនៃការភ្ជាប់គឺខ្ញុំបានធ្វើវីដេអូហើយអ្នកទាំងអស់គ្នាអាចទៅមើលបាននៅវីដេអូមុនហ្នឹងបាទអញ្ចឹងឥឡូវដើម្បីធ្វើការ verify ជាមួយនឹង pin code របស់យើងអ្នកទាំងអស់គ្នាអាចឃើញបាទនេះគឺជា AdSense របស់យើងនៅពេលដែលយើងចូលមកយើង login មកគឺវាមានផ្ទាំងបែបហ្នឹងបាទអញ្ចឹងកន្លែងនេះគឺដាក់ដូចខ្ញុំបានបង្ហាញមុនហ្នឹងមកអញ្ចឹងគេដាក់ថា your payment are currently on hold because you have not verified your address អញ្ចឹងយើងក្លែកមើលនៅខាងក្រោមនេះអ្នកទាំងអស់គ្នានេះកន្លែងហ្នឹងអ្នកទាំងអស់គ្នាអាចឃើញបាទគេដាក់ថា verify អញ្ចឹង verify ដើម្បី verify បានយើងត្រូវការចុចទៅលើពាក្យថា verify ហ្នឹងបាទអញ្ចឹងកន្លែងនេះគឺជាសក្តីណែនាំរបស់គេបាទមានន័យថាកន្លែងនេះ verify your billing address អញ្ចឹងទៅហើយគេធ្វើការ send pin code មកឲ្យយើងតាំងពីថ្ងៃណាខែណាឆ្នាំណាអញ្ចឹងទៅហើយចន្លោះពេលប៉ុន្មានអញ្ចឹងណាអញ្ចឹងយើងអាចមើលលើនឹងក៏ប៉ុន្តែសូមបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាបន្តិចដែរពាក់ព័ន្ធជាមួយនឹងឥឡូវហ្នឹងក៏ដោយសារតែរដូវកាល COVID អញ្ចឹងបើសិនជាករណី you ឬក៏អីអ្នកទាំងអស់គ្នាអាចចាំបន្តិចសិនទៅក៏លោអាចខកជើងហោះហើរឬក៏អីអញ្ចឹងណាព្រោះការផ្ញើមកគឺគេផ្ញើតាមរយៈយន្តហោះអញ្ចឹងដោយសារតែបញ្ហា COVID អញ្ចឹងវាអាច you ឬក៏អាចយឺតបន្តិចបាទបើសិនអ្នកទាំងអស់គ្នាចង់ដឹងថាតើ pin code របស់យើងមកដល់ស្រុកខ្មែរហើយនៅអ្នកទាំងអស់គ្នាក៏អាចតាក់ទងទៅខាងប្រេសិនីដើម្បីធ្វើការសាកសួរព័ត៌មាននេះបានផងដែរបាទអូខេឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅធ្វើការ verify នៅ pin របស់យើងតែម្ដងឥឡូវខ្ញុំធ្វើការចុចទៅកន្លែងពាក្យថា verify នេះអ្នកទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចុចលើវាមកអូខេអ្នកទាំងអស់គ្នាបានឃើញហើយនេះគេដាក់ថា your pin អញ្ចឹងកន្លែងនេះគេឲ្យយើង enter នៅ pin របស់យើងចូលបាទគេដាក់ថា enter your pin គេឲ្យយើងបញ្ចូលលេខ pin ដែលក្រុមហ៊ុន Google បាន send pin code មកឲ្យយើងហ្នឹងដែលយើងទទួលបានពីប្រេសិនីយើងត្រូវបញ្ចូលលេខ pin ហ្នឹងគេដាក់ថា your verify the 6 digit មានន័យថាលេខកូដហ្នឹងគឺមាន6ខ្ទង់ pin in the letter we send you មានន័យថាយើងត្រូវតែរកកូដ6ខ្ទង់នៅលើកដាសដែលក្រុមហ៊ុនបានផ្ញើមកយើងហ្នឹងហើយមួយទៀតអ្នកទាំងអស់គ្នាអាចឃើញគេដាក់ថា your house free term for remittance អញ្ចឹងយើងមានពេលតែ3ដងទេសម្រាប់ធ្វើការបញ្ចូលនៅ pin របស់យើងហ្នឹងបើមិនដូច្នេះយើងធ្វើការបញ្ចូលខុស3ដងអញ្ចឹងមានន័យថា pin របស់យើងគឺបញ្ចូលឡើងបានហើយគឺគេនឹងធ្វើការបិទហើយអញ្ចឹងបើមិនដូច្នេះយើងចង់ចូលបាន pin សាមគឺយើងធ្វើការស្នើសុំម្ដងទៀតបាទអញ្ចឹងបើមិនដូច្នេះយើងធ្វើអញ្ចឹងគឺប្រើរយៈពេលយូរឥឡូវធ្វើការបញ្ចូល pin របស់យើងតែម្ដងអញ្ចឹង pin របស់យើងត្រូវតែ note វាឲ្យច្បាស់អ្នកទាំងអស់គ្នាបាទជៀសវាងការមានបញ្ហាបាទអ្នកទាំងអស់គ្នាមានន័យថាបញ្ហាដូចជាយើងបញ្ចូល pin ខុសហើយអញ្ចឹងណាអញ្ចឹងយើងត្រូវតែចំណាំឬក៏ verify ឲ្យច្បាស់លាស់មែនទែនកន្លែងហ្នឹងបាទអូខេអ្នកទាំងអស់គ្នាខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាបន្តិចទៀតបាទពាក់ព័ន្ធជាមួយនឹង pin code គឺវាមានសារៈសំខាន់អ្នកទាំងអស់គ្នាក៏ប៉ុន្តែអ្នកទាំងអស់គ្នាអាចយក pin code របស់អ្នកផ្សេងទៅបញ្ចូលទៅក្នុង AdSense របស់អ្នកទាំងអស់គ្នាបានទេកាលណាធ្វើអញ្ចឹងគឺធ្វើឲ្យប៉ះពាល់ដល់ AdSense របស់អ្នកទាំងអស់គ្នាបាទខ្ញុំឧទាហរណ៍ថា pin របស់ខ្ញុំនេះគឺប្រើបានតែជាមួយ AdSense របស់ខ្ញុំទេហើយខ្ញុំសូមបញ្ជាក់តិចទៀតពាក់ព័ន្ធមួយ pin code ហ្នឹងគឺគោលបំណងរបស់ Google AdSense ផ្ញើ pin code ហ្នឹងមកដើម្បីឲ្យយើងធ្វើការ verify ជាមួយនឹង Google AdSense របស់យើងដើម្បីបញ្ជាក់ថាតើ Google AdSense របស់យើងច្បាស់ជាយើងមែនអត់គឺជាម្ចាស់របស់ Google AdSense ហ្នឹងគឺចង់ verify ព្រោះ YouTube ក៏ដូចជា Google AdSense ហ្នឹងគឺត្រូវការអ្នកដែលច្បាស់លាស់ជាមួយដើម្បីធ្វើជាដៃគូរកស៊ីជាមួយអញ្ចឹងណាអូខេអ្នកទាំងអស់គ្នាឥឡូវធ្វើការបញ្ចូលនៅ pin code របស់យើងតែម្ដងឥឡូវខ្ញុំធ្វើការបញ្ចូលមកខ្ញុំដាក់6506កូដបាទអ្នកទាំងអស់គ្នាឥឡូវយើងផ្ទៀងផ្ទាត់ឡើងវិញអ្នកទាំងអស់គ្នា6502កូដ6502កូដបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ឲ្យមែនទែនកន្លែងហ្នឹងអ្នកទាំងអស់គ្នាបាទ6502កូដអូខេឥឡូវធ្វើការចុច submit តែម្ដងបើយើងផ្ទៀងផ្ទាត់គិតថាត្រូវហើយយើងចុច submit នៅកន្លែងនេះមកបាទโอเคបន្ទាប់មកយើង submit ហើយគេដាក់ថា your billing address has been verified មានន័យថាយើងបាន verify ហើយបន្ទាប់មកទៀតយើងអាចក្លែកមើលនៅខាងលើនេះមានន័យថាគឺអត់ទាន់បាត់ទេអាពាក្យថា your payment are currently on hold because you have not verified your address ហ្នឹងដូចតែយើងអត់ទាន់ធ្វើការ refresh វាតាមពិតទៅយើងធ្វើការ refresh ទៅគឺវានឹងបាត់ហើយឥឡូវយើងធ្វើការ refreshโอเคបន្ទាប់មកយើងធ្វើការ refresh ទៅគឺវានឹងបាត់ហើយអ្នកទាំងអស់គ្នាប៉ុន្តែអានេះអត់អីទេបាទអញ្ចឹងវានឹងបាត់ពាក្យថា your payment are currently on hold ហើយគឺវានឹងបាត់ពាក្យហ្នឹងហើយមានន័យថា AdSense របស់យើងគឺ full ហើយគឺយើងអាចឲ្យតែគ្រប់$100ដុល្លារគឺយើងអាចបើកលុយពី Google AdSense បាន 100% បាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការ verify នៅ pin code ហ្នឹងគឺបើប៉ុណ្ណឹងអ្នកទាំងអស់គ្នាគឺល្អមែនតើហើយបើសិនអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment សួរនៅខាងក្រោមវីដេអូបានខ្ញុំនឹងព្យាយាមឆ្លើយរាល់ comment របស់អ្នកទាំងអស់គ្នាបាទអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេហើយបើសិនមានចម្ងល់អីអ្នកទាំងអស់គ្នាអាច comment សួរបានក៏សូមអភ័យទោសផងដែរបើសិនខ្ញុំធ្វើវីដេអូនេះទៅមានចំណុចខ្វះខាតឬក៏លើសលួសត្រង់ចំណុចណាមួយបាទអញ្ចឹងក៏សូមអរគុណសូមគោរពលាបាទពីខ្ញុំបាទ MengHean Technical